ดยาและคณะอังเรียกาปีสไรสระสมบัญญัติธาเนี่ยเลี้ยงจอบจันและคณะกลายอมีเจดาราเพียบยนต์ก็เจดาราดาวโมดประจำประจินจากกองประเชียร์บอยยืนได้เยอะเมื่อแต่สไปทอยหนึ่งจังกวดคือเยอะดังหอยอัดมินสักดีกูเจบันต่อลูกบีวานในกองปืนโต้อันตรากุมเล่ประใบเชื่อมวยนั่งเนี่ยอัญญาแก้วปิดรัตนาบ้าบ้องโอนเจนอมเคลียโจสลับปะต้องเอาเคลียร์ออกนะช่วยไทยรักษาดูอย่างปีนี้ใจไอ้ละห่อปัตตาส่งจมเรียบท้าคืออายุนับประไปชนะด้วยเหนียกรุบอายุละมมส่งบัญเจท่ามาโอนกระบอกบองโอนมือกรอบเลยดังไอ้บองเตอร์ดังหายบองตาปันในหายโอนประหยัดนังบองบังหางตาครอบแต่บองไอ้เคยตีครอบแต่บองอตอนไอ้เคยบองตุ๊กในขนมข่าวกูเจียบันต่อป่ะกูเจียบันต่อคือลูกเอริทีนั่งในเนียงซัมโซลิกาป่ะป่ะอตอนเคยได้คู่มาผมโอ้จะล้ำลางมามันในไอจับเลยละมกลูกไอ้ลูกเคยกินสะอาดสะอาดไปแข็งเหงาตองกองสกุดเนาะให้เล่าจุบมาตัวตองกองสกุดไหมให้ชาวบ้านอดไหมถ้าชาวบ้านจอมกองสกุดอดច្បាស់កង់អាស្គុតអត់មានដូចធ្លាប់ទេណាតិចច្រឡំណាបងបងនៅលើពេញអាស្គុតណាកង់កង់កង់មិញក្តាប់ពេញមិញក្តាប់មិញដៃមិញក្តាប់ក្តាប់កង់អាស្គុតអីខ្ញុំតោងចឹងហើយចឹងបានឃើញបងមួយអាចខ្មៅលើអាស្គុតនោះអត់មាននិសនហើយស្ងៀមចឹងហ្មងចឹងមិញហ្នឹងអាណៃរវល់បាត់ខ្លួនមិញទៅតោងកង់អាស្គុតមែនទេរៀបថាចេះរៀងភ័យដែរមុនបងយើងឡើងមកតែយើងវាស្អាតតែយើងចាដល់ទៅពេលបងបងបងមកស្អាតស្អាតចឹងទៅថាចាញ់សម្រាប់ទៅបងអត់ចង់ហ៊ានឡើងឆាយអាលីងបាទអូហ្នឹងហ្នឹងបានថាតាសាដែរមែនតានេះបាទស័កសមណាស់បរោះខ្មែរនារីខ្មែរធ្វើមិនទេណាបើជុលខ្លួនមានប្រពន្ធបាត់ហើយដូចតែគ្នាអឺច្រឡំនិយាយការពិតអូបាទសូមភ័យទោសបាទសូមជំរាបផងដែរថាបច្ចុប្បន្នរបស់យើងទាំង10គូនេះបាទបាទយើងមានការដាក់ពិន្ទុយ៉ាងសុក្រិតអំពីគណៈកម្មការរបស់យើងបាទនៅខាងមុខវេទិកានេះបាទដូច្នេះសូមគោរពគាត់មួយមើលបាទមានទាំងស៊ីវិលមានទាំងយោធាបាទបាទច្រើនណាស់បាទបាទបាទពួកគាត់គឺជាកម្ពូលបាទកម្ពូលគណៈកម្មការដាក់ពិន្ទុបាទយកមិញគឺថាដាក់ពិន្ទុហើយចេះចេញពីតុកតន់បាទហើយអ្នកខ្លះចេញអត់តន់ចូលក្រុមតុកបាទបាទគាត់ដាក់ពិន្ទុល្អណាស់បាទអត់មានពីណាអីបានប៉ៅក្រែមប៉ៅនំប៉័ងអីគាត់ទេពីថ្ងៃបាទបាទអូអត់អីទេបាទអូលោកយុទ្ធរាជានេះមានគណៈកម្មការទេខំតែភ័យគួយខាងក្រោយទេបាទពួកប្រពន្ធពូនឡើងតាមមុខបាទស្ងៀមឥឡូវអញ្ចឹងចុះសូមអញ្ជើញគូទី1ឡើងមកខាងមុខគូទី1បាទគូទី1ចាគូទី1គឺចូលរួមបង្ហាញម៉ូតដោយលោកសុកចាណេនៅកងអន្តរកម្មវរៈសនទុយលេខ382ជាមួយនឹងកញ្ញាឡុងលក្ខិណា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 បឡុងលក្ខិណាស្អាតបាទស្អាតស្អាតបាទស្អាតបែបស្អាតជាលក្ខណៈល្អគុណបាទអញ្ចឹងសូមប្រគល់ទូនាទីនេះជូនជារំងបាទដោយសារឃើញលោករាសនីឯកក្រឹមបាទកាន់មីក្រូហ្វូនហើយអញ្ចឹងសូមជើញតែម្ដងបាទបាទបាទសូមជើញបាទរស់ស្ងាត់តែដៃអបអរសាទរជូនគណៈកម្មការចាបាទគូទី1អំបាញ់មិញនេះគឺបងមិនបានមើលទេមិញណាមិនបានមើលទេមិញមើលណាអញ្ចឹងខ្ញុំលក់មកផាំងមិញអញ្ចឹងណាបាទគូទី1គឺដើរដើរមិនដើរមិញមិញ
ដើរចេញពីក្នុងមកដល់ខាងក្រៅនេះគឺមានលក្ខណៈដើរជាដើរជិះរត់ក្រោះជិះរត់ក្រោះមិនដើរជិះរត់ក្រោះខ្លាចលោកប៉ះដើរជាមិនជិះទេជិះបាទដើរជាលក្ខណៈប្រពៃណីខ្មែរហើយខាងប្រុសបាទផ្នែកខាងប្រុសណាណាបាទរៀងដើរមិនអាចបញ្ចេញជាលក្ខណៈបង្ហាញម៉ូតជារៀងកន្ធែកបាទជាកន្ធែកបន្តិចណាបន្តែកន្ធែកហ្នឹងយកអេឡង់ទៅអេឡង់អាហ្នឹងគឺមានបងបាញ់បាទបងបាញ់បាទលោកគណៈកម្មការចង់ជាកន្ធែកហ្នឹងមិនចង់ថាដូចកធាយឬយ៉ាងម៉េចបាទបាទកន្ធែកហ្នឹងគឺដើម្បីដើម្បីកន្ធែកហ្នឹងច្រែងជើងច្រែងហ្នឹងហើយមិនមែនមានន័យថាដូចកន្ធាយទេខ្លាចវាគៀបក្របអូបាទគៀបក្របហេទេអត់ដាក់ក្របមកផងអត់ទេអាហ្នឹងវាមានក្របវិលសម្រាប់មើលតាមកណុកចេះណោះអូបាទបាទអរគុណបងប្រម៉ាញ់ហើយផ្នែកខាងនារីអំបញ្មិញនេះគឺដើរទឹកមុខហាក់បីដូចជាភ័យខ្លាចដៃគូនឹងច្បូតអញ្ជៀនក៏មិនដឹងឬមួយក៏បាទអត់យ៉ាងនេះស៊ីអីយ៉ាងណាតោវ៉ាបានតោវ៉ាបានលក្ខណៈអូនពីនេះតោវ៉ាបានដែរបាទបាទកាប់តោវ៉ាមួយណាកម្មការបានព្រោះចាប់ដៃមិញហាក់បីដូចជាចង់ភ័យបាត់អញ្ជៀនមែនទេចាអត់ភ័យផងអត់ភ័យបាត់អញ្ជៀនទេខ្ញុំមកញ៉ៃតែខ្ញុំចឹងខ្ញុំថាចឹងមិញបើទៅចង់បាត់អញ្ជៀនយកបាល់ហើយចាណែធ្វើមេប្រយោគឲ្យគេទុកចិត្តតិចទៅទុកចិត្តមិនឲ្យវាយុត្តិធម៌យើងមើលអីឃើញអីឃើញហ្នឹងណាមិនថាហ្នឹងឃើញអីបាទបាទបងអីឃើញឈឺខ្ញុំថាបងបាទមិនទេបងបាទដាក់គណៈដាក់បន្ទុកលោកគណៈកម្មការបាទបាទនេះគឺដាក់លើហ៎បាទមិនទាន់ទេបាទមិនទាន់ទេអញ្ចឹងហ៎បាទនៅសួរចម្លើយនៅសួរចំសំណួរទៅទៀតអត់ទេឥឡូវពងរាប់លុយណោបាទអឺនេះណាឥឡូវចេះតែយើងបើបាទអឺពិតទេគាត់អ្នកចាត់ចែងបាទអូបាទអូបានជូនពរឲ្យសុខភាពល្អជ័យជំនះក៏ឲ្យមានទឹកនោមបាយមកសោះសុខភាពល្អបរិបូរណ៍មេឲ្យមេបំពេញកតបកិច្ចជូនឲ្យមានកម្លាំងមាំមួន 100% មេអើយមេសុំសុំឲ្យនៅតែក្មេងក្មេងទាំងដៃគូទៀតផងណ៎មកគ្រួសារក្មេងទាំងអស់បាទពេលខ្ញុំត្រូវការយើងរឿងមកអត់ទេបាទខ្ញុំបាទឥឡូវគឺថាខ្ញុំគាត់ទៅថាមកភាំងមិនអត់បានមើលបាទហើយខាងស្រីមិញខ្ញុំមើលអត់ឃើញទេបាទបាទឥឡូវសម្រាប់សរុបទៅគូទី1ហ្នឹងគឺថាខុសបន្តិចបន្តួចទេគ្រាន់តែថាចាខ្ញុំសុំទោសណាកុំសូវជាបង្អាប់ស្ត្រីពេកកូនគេកំមុំហើយនិយាយឡើងសិតថាគូខាងប្រុសកថេកមិនកថេកគៀបខ្លាចឃើញក្របមិនឃើញក្របគេមិនខ្លាចឃើញទេក្របណាដែលគេចង់ឃើញក៏គេចង់ឃើញដូចគ្នារឿងអីដែលគេត្រូវខ្លាចឃើញរឿងអីតែខ្លាចខ្លាចក្របប៉ុន្តែក៏បង្អាប់កូនខ្ញុំពេកដើរបង្ហាញម៉ូតមិនគឺដឹងថាជាប់ហើយជាប់លេខ1ហើយល្អណាស់ល្អណាស់បងៗមើលល្អយ៉ាងម៉េចអូយ៉ាងម៉េចប៉ាគុយទាវខ្ញុំអាចារ្យណាថ្ងៃមិញមិននិយាយលេខអចេញមកពុកអលួយបណ្ដោយឃើញទេជាលក្ខណៈអញ្ចឹងបាទឥឡូវយើងមិនទាន់ឲ្យសរុបពិន្ទុទេបាទបាទនេះគ្រាន់ជាលក្ខណៈមួយធួធួសិនបើសុំសួរចម្លើយបណ្ដោយសុំសួរសំណួរបាទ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 សុំសួរសំណួរឥឡូវនេះសុំសួរសំណួរទី1ខាងផ្នែកនារីបាទផ្នែកនារីជាភរិយានោះផ្នែកនារីណានេះក្នុងនាមជាភរិយារបស់កងទ័ពម្នាក់ណាតើអ្នកគួរធ្វើយ៉ាងដូចម្ដេចក្នុងពេលដែលអវត្តមានរបស់ស្វាមីប្តីមិននៅផ្ទះនិយាយចេះមកតាសុំចម្លើយចម្លើយឆ្លើយមកពេលដែលប្តីមិននៅផ្ទះណាហើយប្តីនឹងជាកងទ័ពទៅសមរភូមិមុខការពារព្រំដែនតើភរិយាទៅធ្វើម៉េចមានលេងល្បែងស៊ីសងណែណែណែអេអេគេសួរប្រពន្ធយោធាមិនមែនសួរទឹកក្រមៃទេបាទសូមបាយតោសូមជំរាបដល់បេក្ខភាពរបស់យើងផងគឺថាសំណួរនេះសួរភ្លាមឆ្លើយផ្លែតបាទហើយនឹងស៊ីម2ហីបើគេសួរអារឿងអាយមើលមិនត្រូវប្រពន្ធគេទេអញ្ចឹងគេសួរខាងសួរទៅទេនារីតាអូឆ្លើយអញ្ចឹងអូយបាទណាស់វើយមេប្រយោគដូចគ្នានេះបើតាមយោបល់ខ្ញុំអត់មានពិបាកទេចម្លើយឲ្យមានអីពិបាកសោះហ្មងពេលដែលអវត្តមានស្វាមីអត់នៅ
ប្រពន្ធអត់មានអីក្រៅវាថាបើថាតនេះអាចចានឆ្នាំងអីវាយកពិតលក់អេចាយទៅបាទឥឡូវបានហើយបានហើយឥឡូវដល់គោទី2លក្ខណៈអូនឆ្លើយទៅឆ្លើយឆ្លើយសិនឲ្យគេឆ្លើយសិនចាចំពោះនាងខ្ញុំដែលជានារីដែលជាស្ត្រីភេទដែលមានអឺចុះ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 អត់មានស្ត្រីភេទទេជាភរិយាជាភរិយាបាទភរិយាបាទជាភរិយាដែលប្តីគាត់ទៅធ្វើសឹកនាងខ្ញុំនៅផ្ទះខំប្រឹងមើលថែរក្សាកូនចៅក៏ដូចជារៀបចំផ្ទះសំបែងឲ្យបានស្អាតហើយនឹងអត់យោអត់យោហេកាសិតអីនាងមិញថាទៅធ្វើសឹកក្រែងអស់ហើយទៅធ្វើសឹកសឹកសង្គ្រាមអីធ្វើសឹកសង្គ្រាមអាហ្នឹងអត់រិចរិលទេតែបើទៅធ្វើសឹកខ្លីអស់ហើយនាងណាមិនសុំបន្តថាហើយដល់ទៅដល់ទៅដល់បាទហើយមិញចម្លើយមិញថានៅផ្ទះមើលកូនអត់ទាន់បានស្អីមិនតិចទេបើសិនជាខ្ញុំមានកូនព្រោះអនាគតទៅត្រូវតែមានកូនមានចៅហើយអានេះបើសិនវិញបើសិនអនាគតខ្ញុំមានកូនខ្ញុំត្រូវមានទីទៅនេះគាត់ខ្ញុំមានកូនអត់ទាន់មានស្អីបន្តិចទេក្រុមឯងឲ្យមានកូនបីបើគ្នាទៅធ្វើសឹកអស់ហើយនេះអាតាហ៎បើបន្តសុំបន្តបាទសុំបន្តអមជាតិអូនបាទអត់ទេសុំចេះទៅសុំខ្ញុំនៅផ្ទះជាភរិយាសុំជូនពរជ័យសិរីសួស្តីដល់បងកងទ័ពសុំមកវិញឲ្យនៅទាំងមូលអោបើចឹងដែរចាំបាច់សួរគេអីខ្លាចវាសឹកសួរឲ្យឆ្លើយខ្លួនឯងចឹងចែកគ្នាសួរចែកគ្នាឆ្លើយទៅលក្ខណៈណាណាបន្តឆ្លើយបន្តឆ្លើយបន្តតាចាហើយសំខាន់ហ្នឹងជួយបងស្រន់ឲ្យប្តីឆាប់ត្រឡប់មកវិញហើយឲ្យទៅច្បាំងហ្នឹងសូមឲ្យមានចិត្តជំនះណែចាអេមើលសុកកាន់ណែអូតែមិញដូចបាក់ទៀតតែមិញទៀតបាទអាចយ៉ាងម៉េចទៀតចាអស់ហើយអស់ហើយចាសុំអស់យោបល់បាទអឺឥឡូវសុំជួយគូទី1បាទចូលកន្លែងដើមវិញបាទមីក្រូកំកាន់អញ្ចឹងអូនណាបើកាន់អញ្ចឹងហៅកន្លែងដាក់សួរបួលបាទគូទី2គូទី2បាទបាទសុំជួយបាទលោកអេណាវុធជាមួយនឹងកញ្ញាកៅពេជ្រពិសីចាសុំជួយទៅខាងមកដើម្បីឆ្លើយនឹងចំនួនយករង្វាន់ធំឥឡូវសួរម្ដងសុំខ្ញុំសុំសួរខ្ញុំសួរមុនហីសួរមុនហីអរេខ្ញុំសួរអាការកាត់ការធ្វើដំណើរគូទី2នេះឈានជើងពីចម្ដៅរហូតដល់លើឆាអំបាញ់មិញនេះគឺផ្នែកយុវជនយើងបាទក្នុងលក្ខណៈភ័យណាស់ភ័យពោះកាន់ដៃគ្នាហើយខាងស្រីនោះដូចវាមិនសូវជាភ័យម៉ាននេះដូចតែវាបដោយដែរបាទរបៀបថាបដោយណាមែននេះមើលទៅខាងព្រមមិញកាន់ដៃស្រីដូចមានសម្រើបសម្រើបប៉ុនអេនិយាយនឹងនិយាយចង់របៀបយ៉ាងម៉េចសម្រាប់មិនសម្រាប់នោះមើលទៅមុខមិញអាញឹមអស់ស្ទះមិញនេះហើយបះរោមមកបះរោមខ្យ៉ាងមិញទៅក្រោមទៅឃើញរោមដល់លើអីអានោះចាំងពីនោះមកនោះបាទឃើញថាដើមមិញនេះគឺថាខាងប្រុសភ័យផងហើយខាងស្រីដូចរបៀបថាកាន់ទៅអូបាទគូផ្សេងម៉េចហើយគូផ្សេងគូផ្សេងបាទគូផ្សេងសេះបាទសេះគេក៏ឆ្ងល់បាទគូផ្សេងឥឡូវខ្ញុំចង់សួរមួយខាងមេប្រយោគហ្នឹងបាទសេះហើយមនុស្សអាណាធ្ងន់ជាងសេះណាមនុស្សណាធ្ងន់ជាងសេះហើយមែនទេមនុស្សធ្ងន់ជាងមកអញ្ចឹងអីយើងគិតមើលទៅម៉េចសេះពេលវាបាត់ជើងតូចមានត្រឯណាមនុស្សត្រអតែគេឲ្យធ្វើគណៈកម្មការជាមុខជាមាត់ស្រាប់តែជាសេះឯណាណោះទៅវិញមួយថ្ងៃខ្ញុំយ៉ាប់ហ្មងមួយថ្ងៃខ្ញុំព្រមនិយាយលឺសូសេះស្ទុះអេវាទៅតាជាពេកមែនទេជាអឿនគាត់ចូលចិត្តសេះដឹងមិនមកទាំងអែលទាំងសេះរហូតតាមផ្លូវឲ្យតែឃើញសេះជាអឿនចូលទាំងអែលទៀមអែលហើយម្ល៉េះឲ្យលឺសូសេះងើបក្រេះបណ្ដោយចឹងមកប្តីជឿហ្នឹងបាទហើយបន្តទៀតគឺថាលក្ខណៈដើមមិញនេះគឺលក្ខណៈប្រពៃណីខ្មែរហើយទឹកមុខក៏បានស្អីក៏បានរូបរាងក៏បានខាងប្រុសក៏កពស់ស្មើនឹងខាងស្រីបាទបន្ទាប់ផ្សំគេហៅថាល្មៀលគ្រូចបាទហើយសាច់ឈាមនឹងក៏ជាលក្ខណៈមួយខាងប្រុសនឹងគេខ្មែរអង្គរចំខាងស្រីនឹងក៏និយាយថាទីក្រុងអញ្ចឹងណាទីក្រុងបាទបូកគ្នាទៅបាទខាងប្រុសធៀមខ្លាំងខាងស្រីធៀមភេបាទសុំចម្លើយបាទសុំចម្លើយបាទសុំសំណួរសិនបាទលោកសំណួរសំណួរច្រឡំបាទសំណួរទី2ណាគូទី2ក្នុងនាមជាភរិយារបស់កងទ័ពម្នាក់
តើអ្នកគួរធ្វើយ៉ាងដូចម្តេចក្នុងពេលដែលស្វាមីរបស់ខ្លួនត្រឡប់ពីសមរភូមិមកលេងផ្ទះអើយយល់ផុតទេចាំដំបងទេចាំដំបងទេចាំដំបងណែបើទេចាំអញ្ចឹងអុចប្តីមិនមានបាយហូបបាយហូបទេចាំហ្នឹងបានន័យតែម៉េចហ្នឹងទេចាំប្តីអូអឺយ៉ាប់ណាស់អូចុះបើប្តីតាមុនមកគេទេប្រាប់អូនណាស្អែកទៅដល់ម៉ោងនេះម៉ោងនោះមិនបើកទ្វារចាំបើកទ្វារចាំទេចាំហ្នឹងចាំទេចាំអស់ហើយអូចាំអស់ហើយទៅអត់មានធ្វើជាការកាយវិការដេកចាំអញ្ចឹងអាណត្តិបាទឥឡូវសូមអញ្ជើញអ្នកនាងកែពេជ្រពិសីបាទបាទឆ្លើយសំណួររបស់កម្មការសូមសំណួរម្ដងទៀតណាបាទក្នុងនាមភរិយារបស់កងទ័ពតើអ្នកគួរធ្វើដូចម្ដេចពេលស្វាមីរបស់អ្នកត្រឡប់មកពីសមរភូមិមកលេងផ្ទះបាទចាកុំឆ្លើយដេកចាំនោះអាក្រមហ៎អានឹងចាអានឹងចាហៅតែខ្ញុំសូមសំណួរទៅលោកគណៈកម្មការវិញថាគាត់មកហ្នឹងគាត់ដូចថាប្តីប្តីនឹងខ្ញុំហ្នឹងមកហ្នឹងគាត់មិនបានជំរាបមុនទេឬក៏គាត់ដូចថាមកអត់បានជំរាបអីមុនទេស្រាប់មកមកមកតាំងតាំងរូបមកមុនប្រាប់មុនបាទប្រាប់មុនបាទមុនប្រាប់មុនតែយើងហាញ់ស្តាលេចាំមកហាញ់ស្តាលេអានេះវាទៅជាអ្នកចាប់បាល់ទៅវិញនេះឥឡូវឥឡូវនាងឆ្លើយនាងឆ្លើយបន្តចាដោយថាក្នុងនាមយើងជាភរិយាជាស្ត្រីខ្មែរហ្នឹងគឺរៀបចំបាយទឹកម្ហូបសំដោយថាហូបចុកអីឲ្យគ្រប់គ្រាន់ហើយជាពិសេសហ្នឹងព្រោះអីនេះមានអាហូបឲ្យចុកចាគាត់ត្រូវប្រហែលជាគាត់ត្រូវការច្រើនដល់អញ្ចឹងហើយនិយាយយ៉ាងខ្លីទៅថាគាត់ចង់បានអីដែលថាជុំតែសំណុំពោតែម្ដងសំភះដៃមួយអេខ្ញុំតែខ្ញុំគណៈកម្មការគណៈកម្មការខំនិយាយទៅមិនថាចង់បានអីច្រើនឥឡូវខ្ញុំសុំតិចព្រោះខ្ញុំអ្នកនៅខាងក្រោយខ្ញុំជួយមើលមកខ្ញុំមិនមែនគណៈកម្មការសុំទោសណាណែនាងសុំទោសមុននឹងប្តីមកនាងមួយទឹកសម្អាតកាយាបាទចាប់ប៉ុណ្្នឹងចាំទទួលប្តីអេហើយរឿងសម្អាតរបស់គេទៅប៉ុន្តែបើសិនជាខ្ញុំខាងក្រោយមិនគណៈកម្មការបាទបើសិនជាខាងភរិយានឹងគាត់ថាសម្របតាមចង់ការចង់បានអញ្ចឹងចង់សួរខាងប្តីចង់បានអីវិញទៅចុះចង់បានអីខ្លះបាទបាទអាយ៉ាយ៉ាយ៉ាខាងភរិយាគេថាឲ្យប្តីចង់បានអីគឺបាននោះណាឥឡូវយើងចង់បានអីគេមុនគេចុះអូនហេអូនអានោះអានោះអានោះអានងទៅអានងអើយបាទគឺចង់បានមកដំបូងគឺបាយទឹកបានហើយហូបបាយហូបទឹកហើយមួយទឹកអីហើយរៀបចំមើលនឹងមើលស្អីមើលអីមើលអូមើលអីនឹងសំខាន់គឺចង់បានដូចបងក្រឹមថាម៉េចខ្ញុំយកចឹងដែរអូមួយចាដៃដៃគេចង់មើលនឹងតណៅបែបចង់មើលទូទោសសខ្មៅទៅប្រហែលខែមកវិញអាណាឲ្យបែកអេក្រង់អស់លីងបាទឥឡូវនេះចម្លើយដែលអ្នកនាងឆ្លើយមិញនេះពួកបងស្រីឆ្លើយមិញនេះគឺថាដាក់កម្មការទាំងអស់មិនទាន់ឲ្យបន្ទុកទេមិនទាន់ឲ្យបន្ទុកទេគឺសំទៅមិនដែរឆ្លើយឆ្លើយទៅអត់នៅគេតែបានគេឆ្លើយនឹងសំណួរនឹងវាដេកថាវាមានចំណាត់ថ្នាក់ហើយបាទហ្នឹងហើយបាទឥឡូវបាទសូមគូទី3បាទសូមអញ្ជើញគូទី2បាទចូលកន្លែងដើមវិញបាទសូមអញ្ជើញគូទី3បាទលោកឆាងលីឈៀនបាទកូនសិស្សឆលីហៀងបាទបាទចាជាមួយនឹងកញ្ញាប្រាក់មនីរតចាបាទបាទសូមអញ្ជើញត្រៀមគូនេះបើមិនជាប់ក៏គេនៅមានធាប់សំណាងដែរម៉េចបាទប្រាក់ពីមុខទៅហើយដែលអត់លុយហ៎អូបាទយើងយ៉ាងម៉េចដែរគូទី2ទី3នេះមើលឲ្យទៅលើរូបសម្រស់ឲ្យទៅលើការតាមធ្វើដំណើរមកសំលៀកបំពាក់យ៉ាងម៉េចដែរសំលៀកបំពាក់របៀបរបបជាស្ត្រីខ្មែរដល់ប៉ិតប្រកាសឯចំណែកខាងប្អូនប្រុសក៏កងតបក្លាហានមោះមុតគឺថាស័កសមនឹងរូបរាងហើយកំពស់កំពោលមៀលក៏ពេញរាជតែគេមែនលមៀលខូចវិញទៀតនេះបាទខ្ញុំបាទគោសុំចានេះមានយោបល់ច្រើនជាងគេមែនទេថែមតើធ្វើមើលគណៈកម្មការសាវីមួយហើយនេះក
đau cả hai đây ta. Lấy tôi tiếp ta, lấy tôi tiếp ta. Ồ, vậy ai ăn bán? Tôi tiếp này, tôi tiếp này. Ý, tôi tiếp. Anh ơi, cái nạc khám ca thầm mây tiếp này. Yeah. Đau cả hai đây ta. Bà hơi rụt riêng xâm phô, khang pro. Bà. Cô sát mà giang. Khang srei, cô sát mà giang. Đấy thế, mấy thơ, thơ thơ mây mây anh. Thầy, khang srei nó chú ấy bánh. Lục thí Phạm ni rốt Phạm ni rốt Xong lấy tù sắp tăng xong bánh nhát áo yên. Thầy quá à. Kẹt phở tù sắc. Phạm. Cú ní mà tam cho bọn trong hàng kéo kê kê bọn nè. Bà. Là ổ cun. Ổ cun nè. Tọ bây chân nằm bàn khơi xa át. Là ổ cun. Hàng sấy vậy. Mà cú nâng mong á. Ồ bà. À lấy sổ bật tui cho tha. Bật tốt bật xong cái nì bà. Khang phó cô phân hệ tụng tụng tui tích. Khang sấy tụng liên tích. Tui nâng kê phân hệ tùm răng. Mình phải tùm răng. Ta tùm răng về thầm mệnh mà chỉ hiên ngay. Ồ bà. Bánh trâu. Bà sẽ lấy tha xong rung thằng pi. À lấy xong bật to xùm la xùm Cụ thị bấy mày ta ở cua thưa dạng đôi bà đạch. Đàm bấy bằng hai vì tắc chất sờ lánh. Rồi bó phẹt dìa lơ xòa mấy. Tứ bằng pinh bê xa cắm. Ai xa mò rồi phụ mục. Phụ mục. Xong nên chả lời. Nhưng nhóm trời chơi hò riêng trong xong phải đạ sắc rồi bó xa mấy. Môn bê nàng quát chênh tại thuật sắc. Hay trời riêng Rip cho mà bia ngày hai đại quạt từ bò rip hộp tam play hay hay nộp về mộc vinh tôi chơi ở rip cho mà nơi panapada rồi boss panapada nó sẽ gì panapada tôi chơi panapada nó chơi nè bằng tôi chơi mưa panapada tớ đây tranh tớ bánh panman crop ở đây có thể bằng bình crop tốt về lại tàu với nhau miền Nam và à mày đấy nhưng xong chơi làm đông tiền làm tiền bà crop soi làm bà hàl có mà mơ thấy nghiệt mày chứ bà xong chơi nó pe xoa mày mà ở tập mau bị phơi sắc với nhưng trời sơ sắc tụt bà con trời riêng trong bà đà bà con để mau bị phơi sắc Vô tục đại sử dụng búa, trời riêng cho mà hô bà hà, đồng bày tôi ở quạt bò rịp hộp. Bà. Chạy ơi. Bà xong mà chạy thích đá bà xong ở phây tốt bà. Đòi xa ra cả nạ ca mà ca, bà tiên bà mang rút bà gọt trà bà rộng lươi dưới chốn bà gọt xua ta kháng xa đây bà. Ê, dâm xua tiên lâu ấy. Bà, bà dâm xua, bọn dưới chốn mới gọt sập cả ta. Bà bọn chú nèo này vô ta bẹt cả đá bà nào. Nè, sập chân à. À lấy xua giật từ chân mà đâu xua giật chân bao giờ xung nua đòi đài xung nua đòi đài ta cua thưa giang đôi mặt đây đã bay bằng hai pi tắc chất sờ lăng robot phép gì những thằng dép lục pha mấy chân phép gì từ nữ gì nữ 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 tia tia rồi thằng này chẳng bao nữ pe là dương mô bì thư sợ sân kriêm vinh dương cú xu bì sọ tốc bạp buôn rư xu bì bánh hà sọc phiệp bạp buôn rư bạp buôn côn hơi nâng xâm đen nhờ ca nức sở lành xâm đen nhàng mạch nà đôi chìa tật mục rư môi cột tùm lạng rực tùm lạng rực đi mùi đôi chìa tật mục phong tùm lạng rực phong Tâm lạc rực tiên. Chụp, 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 chạp bà rầm. Chạp bà rầm này, cú này, mất mà là màu vinh giả là thương màu bì nó đào bì nó mò. Hay dì, ai dì mà tôi dương màu bì xe mọt phung kê nợp tè chẳng á. Chẳng đăng ngạc trong khối xong đây rất thương mạch. Mà rực mò. Nào ngài nào mò. Mò, đá mò, ta ở màu bì hả dương. Ừ. Ngờ xong đây rất mạch. โอ้ยสู้ภายยุบชนยืนยุบตาเปิ้นและยืนไปปีประปุ่น1 ឆ្នាំหรือ 2 ឆ្នាំ
dương chan tên thằng chan tên khăn nào lệp nam và lệp nam chan tên này mất bát xuân chan tên với nhóm xuân khăn này phò nhóm phò nó chan tên hai khăn sấy đúng cồn chan tên ta dương sầm qua là vậy thấm như kì dạ sầm qua là vậy thấm như kì bà sầm qua là vậy tất mục sầm quan đại tham tôi chồn về chứ nè xuân này xuân chồn về chứ nè à chồn lề bà ở những ở ta à chồn lề ta cứ đực ở đây mà tham chiếu ta tất mục như vậy tất mục đôi mòn ọt này nè mòn việt có hôm mòn á mòn á có hôm chết mòn mới sao vậy à cuốn chứ bà tất mục từ mấy đấy tất mục buồn dương mà hay tất mục dương bà nhóm mẹ rom tha nước sầu lạnh trong nơi chết mình trong kliệt mẹ mẹ cái đào luôn lắc lại cái đào luôn đấy cái đào kla kla đây là đây vui nhóm trong ma thử cái đào luôn đang tái sụp nổ bao nhóm nữa mình cái đào luôn mấy bà mau bị ngay đào cắt ngay bà ocon ocon bà cụ tí buồn bà ocon là cụ tí bấy bà cho lại đá mà sống trên cụ tí bún bà lục sống pi xây bà là con pol tôi ăn ra cùng lấy bún bà chưa mới nén cả nhà chún sợi mang bà cụ tí bún trong ai bận tu đời tờ tử nay khang bờ rò khinh tha riêng sằng há sạch mua muôn mình miên trồng ngư nó không khôn có bận tè khang sợi đá bánh bánh đôi cát bự hại cọc mà bà sân kịch cho chúng ách bán từ lời chồng cực kỳ bản trong các cam ca bật đó bà sầm ác cả thà sầm tàu phu thằng ai mình tập chơi lời nhom phèm bòn đấy sai song vậy nhá mạnh mê ao vậy bà hơi dồn từ tam cù từng pì đi cù mười cù đi đà màu bệnh bệnh này cứ khang pro cô lo khang say nó bơi bộ hợp tử chuẩn bản say trong nó ngay đang của xa nhóm nó đi tha nẹm nong đấy bà mà đằng miền nẹm nong say đấy hương cái nẹm nong lấy trong tin đấy chuồn sờ văn trai ai nè u bồn là rạt hay chị ta đôi khi nữa sao nẹm nong ăn là một à xa tất cả cái chỗ út sợi trong mùi kia say máu bàn đào là o hay riêng thoát sơn luôn bà ngòa bài thoát sơn luôn mới thoát thì bài nào à ngày đó thì bài nào riêng riêng tiệp sơn lan thì bài anh sĩ bài tèo với đúng bà là xôm xùm đua lúc bố mang bà nua tì buôn á tì mán bà tì buôn tì buôn bà lục bù bà tì buôn cô tì buôn ọt khơi nhóm kia lục cháu bà đấy nè giờ đi lên nè á bà ta nè miên à râm nhàng đôi mặt đách nâu pê đai xoa mấy mình nâu tè bà nâng มันได้เตี้ยนึงมันสำคัญแต่เตยสวอภูมิหมอภูมิไม่ได้นะช่วงการเตากระเอาแค่บ้าเตาเรียนหนักซอแต่อาหนักซอลองเตี้ยสมลองเตี้ยนะเตาเนี่ยมีอารมณ์อย่างโดยประเด็นใดนึกเปิดได้สวามิมันนึกเตี้ยนึกช่างจังสู้ไอ้จ้าท่ามันนึกเตี้ยนึงเตาทางสมบัติน่าอัดใจดิน่าอัดใจยังดังไปแต่เธอสักสังเครียมไม่คิดดังไงปนัดตาแล้วอันนี้ดังนั้นเลยนะแต่ปัดได้ได้กรุบปปนนะมันได้ดาวมองจราอันตีในยังคลาสมองมันดอปีนดอปันโจเตี้ยแต่ปัดได้กรุบปปนมองมุ้ยปีไอโจเลยมองตัดจ้าจมพูนิคยมจ้าจิเพริจีจ้านับเป็นสวามีมันได้เตี้ยคือเมียนารามนักเรียนสวามีนั่งปลุยบารมปีสกปรกการชื่อการบกวาดจ้าตาสกตกนั่งสกสบายอ้อจ้าไอ้เด็ดจ้าเจี๊ยบเซนั่งคือในขังไกลนั่งกวาดจ้าคือคลาดไอ้คลาดไอ้คลาดแล้วยังสู้ถึงพระใดวิ่งเบอร์ปปุ่นมันได้เตี้ยอารมณ์ยังไม่ได้น่ะมีอารมณ์ทสบายอันนี้คล้ายตึโอ้ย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 โดยจอมแม่ลูกโดยขี้เนนะโดยขี้เนนะมันนึกเพราะยิงขี้เนไอ้สบายจัดเจียงปปุ่นร่างกับบ้านหอพอตีจังนะบ้านในอ่ะบ้านในทาง
បាត់អាចប្រពន្ធចាញ់ពីផ្ទះអាងទៅរកក្រៅចឹងហ៎បាទមានចិត្តសុបាយហ្នឹងមនុស្សប្រុសគ្មានអីសុបាយចិត្តជាងផលប្រពន្ធឲ្យប្រពន្ធជឿទេបាទចំឡើយនេះគឺស័ក្តិសមណាស់ហើយបើសិនជាឲ្យបន្ទុកក៏ខ្ញុំឲ្យ 100% ដែរបាទបាទអរគុណសម្បូរទាំងប្រុសទាំងស្រីបាទអរគុណច្រើនបាទបាទអរគុណបាទអរគុណគូទី4មកឥឡូវចូលដល់គូទី5បាទលោករាប៊ុនរងកងពលតូចអន្តរកម្មលេខ4បាទជាមួយនឹងកញ្ញាមនីនាថចាបាទស្អាតស្អាតណាស់ណាបងបាទចានាងខ្ញុំក៏សូមឲ្យបន្ទុកចំពោះដល់គូទី5គឺថាអូមកគូនេះគឺថាល្អឥតទាស់តែម្ដងចំពោះខាងស្រីវិញគឺសំឥតខ្ចោះតែម្ដងតែបើចំពោះអន្តរខាងប្រុសកូននេះវាយមិនរើសមុខទេលោកអើយខេងសើយាអឿនក៏មិនលើកលែងដែរតាហ៊ានអញ្ចឹងតាហ៊ានចាតាហ៊ានគឺគេត្រូវអញ្ចឹងទៅវាយអញ្ចឹងវាយប្រចាំទឹះចាវាយគ្រប់ទឹះតែម្ដងមិនថាខាងកើតខាងលិចខាងឆ្វេងខាងស្ដាំទេអ្នកណាកិច្ចផុតក៏ផុតអ្នកណាកិច្ចមិនផុតគឺត្រូវហើយសំខាន់លើដាច់ទេតាគេចំណាស់ណាចំណាស់ហ្នឹងសុបិតតាយឺនឯងថាយឺនឯងយយយណាសុបិតតែខ្ញុំវិរៈសនីណាហ្នឹងហើយដាច់ហ៎បើខ្ញុំដាច់ហ៎ខ្ញុំវាយហើយវាយហើយវាយសិនហ្នឹងហើយបាទតែលើកដាច់លើកដាច់ហ្នឹងតែបន7ថ្ងៃហើយទេមិនមិនទុកថ្លើមកហែលទឹកឥឡូវសួរសំណួរបេក្ខជនទី5ហ៎ចាបាទក្នុងនាមជាស្ត្រីគ្រប់លក្ខគ្រប់អត់លក្ខនៅណាខ្លះក្នុងនាមជាស្ត្រីគ្រប់លក្ខតើគួររៀបចំទុកដាក់អ្វីខ្លះនៅពេលស្វាមីសម្រានសម្រានថាដេកចុះដេកចុះនឹងសាមញ្ញគេចម្លើយភ្លាមចាក់មិញឲ្យលឺមកអាចឆ្លើយទាំងស្រីទាំងប្រុសបានឆ្លើយចាក្នុងនាមជាស្ត្រីមេផ្ទះក៏ដូចជាភរិយាដ៏ល្អសម្រាប់ស្វាមីមុននឹងស្វាមីសម្រានលក់អញ្ចឹងនាងខ្ញុំត្រូវរៀបចំកិច្ចការផ្ទះឲ្យល្អទុកដាក់ពេលសុំកាត់ចុះអាពេលប្តីតាន់ដេកមិនក៏មិនរៀបតែចិត្តប្តីមើលថែប្តីសិនអាប្តីពងអត់ដេកលក់ឲ្យទៅរៀបក្ដុងក្ដាំងមិនភញអាយទេអានេះមួយយ៉ាងដែរខ្លាចប្តីមិនព្រមភញាក់តាន់ពេលវេលាជួនកាលទៅបើកទូទោះលេងយ៉ាងទៅឲ្យទូទោះនឹងរំខានតិចទៅហើយបាទសុំឆ្លើយបាទសុំឆ្លើយបន្តបន្តបន្តចាររៀបចំរបស់របបរបស់ប្តីនឹងទុកដាក់សុបួរអារបស់របស់ប្តីនឹងស្អីខ្លះតើខាងប្តីនឹងអត់ចេះទុករបស់ខ្លួនឯងឬមួយក៏ខាងស្រីនឹងរៀបចំឲ្យរបស់របរហ្នឹងដូចជាកណ្ដុងកំភ្លើងយើងត្រូវជូតឲ្យស្អាតខាងស្រីយ៉ាងស្រីអូធ្លាប់យយឯងអញ្ចឹងមកប្តីបលីនឹងជូតចុងហ៎យយយទុកអារឿងមាសពេជ្រឯងមិនស្អីទុកទេទុកសំខាន់អាកណ្ដុងខ្លាចណែចុកកាត់បាញ់ទៅវាអាចស្ទីកណ្ដុងបើសិនកណ្ដុងវាយក៏បាញ់ខុសដែរសំខាន់ណាស់ហ្នឹងបាទឥឡូវខ្ញុំសងជំរាបដល់ទៀតមិញចម្លាយមិញខុសហើយណាក្នុងនាមជាស្ត្រីគ្រប់លក្ខបាទតើគួររៀបចំទុកដាក់អ្វីខ្លះនៅមុនពេលស្វាមីសម្រានមុនពេលមុនពេលមុនពេលចូលសម្រានចាមុនពេលដែលប្រៃសម្រានគឺខ្ញុំរៀបចំបាយទឹកឲ្យគាត់ពិសាចាហើយរៀបចំឲ្យវាយវ៉ាន់ដែលគាត់ធ្វើការមកគាត់ហត់អញ្ចឹងឲ្យគាត់ទៅងូតទឹកងូតអីឲ្យស្អាតហើយវាសាបាយចាហើយបើគេអត់ទាន់ឃ្លានបាយគេឃ្លានអីមុនមិនវិញបាទអាហ្នឹងតាមចិត្តគាត់ផ្សេងទៅដូចថាចង់ស្រាយមកពេងសិនណាហ្នឹងហើយចាំទៅរៀបចំទុកដាក់ឲ្យខ្លះបាទចាឲ្យរៀបចំសម្ភារៈរបស់ប្រើប្រាស់ឲ្យចង់មុងចង់ខាកតេខាអីឲ្យប្តីសម្រានឲ្យល្អមើលកាសគាត់ត្រូវប្តីចាហើយមានខាច់ដៃខាច់ជើងបើសិនជាគាត់អស់កម្លាំងអញ្ចឹងទៅច្បាច់ដៃច្បាច់ជើងឲ្យគាត់មានកម្លាំងហើយទៅចាំសម្រានច្បាច់ដៃច្បាច់ជើងចាឲ្យគាត់មានកម្លាំងកម្លាំងចាហើយយើងមានទឹកថាទឹកដោះគោអីចឹងឲ្យគាត់ពិសាចឹងហ្នឹងហើយអាចសំណួរ
សំនួរសំនួរគេសួរថាមុននឹងពេលប្តីសម្រានត្រូវរៀបចំតអ្វីណាទុកដាក់អីខ្លះដាក់ដល់គូហ្នឹងទៅដាក់ទៅដល់គូមកវិញអានោះដេកមិនលក់អានោះអត់ដេកសតឈប់ដេកបណ្ដោយបានមកអត់ដល់ពីកំប៉ុងក្រុមទុងជាតិក្រុមទុងជាតិបាទគឺនិយាយអញ្ចឹងគឺថាដើម្បីត្រៀមលក្ខណៈហើយហើយហ្នឹងយើងថាយើងដូចជាដូចជារូបខ្ញុំចាប់ដីរបស់អញ្ចឹងខ្ញុំត្រូវខ្ញុំថនសួរណាមិញអីខ្ញុំសាខ្ញុំរៀបរាប់ជំនួសហ្នឹងឆ្លើយថាឡើងវិញជំនួសជំនួសឧត្តមភិយារបស់ខ្ញុំជំនួសហេហេណែហេក៏ណាស់ឡូវគេហៅភរិយាពេញមុខត្មងគាត់ថាប្រាប់មិនទឹកទេអាហ្នឹងគេយកស្មៅមកកវីមុខសេះទេបាទខ្ញុំដឹងដែរតែយើងថាឧទាហរណ៍របស់ខ្ញុំដែរបាទឆ្លើយបងអូនឆ្លើយឆ្លើយដូចយ៉ាខាងលោកពូមិញបានសួរថាតើយើងជាស្ត្រីគ្រប់លក្ខដែលជាប្រពន្ធគ្រប់លក្ខរបស់ប្តីមុននឹងធ្វើអ្វីដល់ពេលត្រូវធ្វើអ្វីខ្លះដើម្បីឲ្យមុនប្តីសម្រានបាទហ្នឹងបាទបាទយើងជាប្រពន្ធគ្រប់លក្ខយើងត្រូវរៀបចំរបស់របរដែលប្តីប្រើប្រាស់រួចរៀបចំមើលរបស់របរនៅជុំវិញផ្ទះរៀបចំបាយទឹករកបដែលប្តីមកពីធ្វើការហត់អស់កម្លាំងត្រូវសួរប្តីថាអំពីការងារប្តីបានធ្វើនឹងមានធ្វើអ្វីខ្លះនឹងថាការងារនឹងចាប់ក៏គុណវាស្រាលចាប់ឬក៏ពិបាកក៏ស្រួលហើយបើយើងប្រពន្ធយើងត្រូវសុខសុខទុកប្តីអំពីសុខភាពរបស់ប្តីតើតើសុខភាពរបស់ប្តីនឹងមានអឺលោកស៊ឺទៅរួចអត់ចឹងឯងមានមានថាសុខភាពនឹងល្អមិនល្អហើយការងារនឹងធ្វើទៅបានល្អឬក៏ល្អទៅប្រកបដោយគុណធម៌ឬក៏អគុណធម៌ព្រោះថាការងារយើងត្រូវប្រកបដោយសុចរិតធម៌មិនប្រព្រឹត្តទៅលើអំពើដែលខុសឆ្គងដែលធ្វើឲ្យសង្គមស្អប់ខ្ពើមវែងហើយវែងហើយវែងល្អមុនសម្រានសងតែដល់ណាទៀតហើយបាទអរគុណអរគុណចា៎បាទអរគុណបាទតើវៃរើសមុខមែនបាទបាទអរគុណបាទអរគុណបាទអរគុណឥឡូវចូលដល់គូទី6ទី6បាទបាទលោកហឹមម៉ាក់លីបាទនៅកងអង្គរៈសម្ដេចតេជោជើងទឹកបាទចាជាមួយនៅកញ្ញាសេងសូលីដាបាទហៅស្បៃវែងស្បៃវែងពូថានេះក៏លមៀលក្រូចដែរប៉ុន្តែលមៀលពីខាងស្រីមកខាងប្រុសបាទបាទគូនេះឃើញថាលមៀលក្រូចនេះទៅជាពមៀលតបែកវិញបាទផ្នែកបរោះឃើញថាជ្រោជ្រែងគឺថាត្រៀមលក្ខណៈសម្បត្តិចាំទទួលជានិច្ចតែខាងស្រីវែងពេកបរោះនេះទៅហួសមកហួសមកឆ្ងាយវាឆ្ងាយដើរការបង្ហាញមកដើរមិញវាហួសទៅហួសមកនេះអូអត់ហួសទេគេដាក់ទំនប់ជង្គង់លូនហើយมันអាចហួសទេបាទហើយខ្ញុំសូមកាត់ថាគូទាំងពីរស័កសមប្រហាក់ប្រហែលគ្នាកម្ពស់ហើយសម្រស់ក៏មិនចាញ់គ្នាមួយស្អីក៏ស្អីហួសជាងនេះបាទដោះកែងមើលហួសចឹងតើគូធ្វើបែបណាដើម្បីឲ្យស្វាមីរបស់ខ្លួនមានអារម្មណ៍កាន់តែស្រឡាញ់ជាងមុនឆ្លើយចានាងខ្ញុំក្នុងនាមខ្ញុំជាភរិយាដ៏ល្អនាងខ្ញុំជាដំបងនាងខ្ញុំរៀបចំផ្ទះឲ្យស្អាតមើលថែកូនឲ្យបានល្អហើយរៀបចំទុកដាក់ផ្ទះសម្បែងហើយធ្វើម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់ហើយតែងខ្លួនឲ្យស្អាតអានៅតែងតែងច្រើនពេកពិបាកប្តីទៅវិញទេមិញម្ហូបឆ្ងាញ់ឲ្យធ្វើប្តីស្រឡាញ់មិញឆ្ងាញ់ឲ្យដេកលក់បាត់បានអីស្រឡាញ់ឆ្អែតទៅទៀតបន្តទៀតសួរខាងផងមើលហើយទៅអស់ទៅខាងផងម្ដងហេខ្ញុំសិនខាងស្រីអស់ទៅអស់ចិត្តទៅអស់ហើយបងអើអស់សួរខាងប្រុសម្ដងណាបងសួរតោះបាទសួរខាងប្រុសម្ដងបាទតើធ្វើម៉េចដើម្បីឲ្យណែស្វាមីអភិរិយាស្រឡាញ់កាន់តែច្រើនជាងមុនកាន់តែច្រើនជាងមុនហេខាងបងសុំសុំសួរតាមតិចទៀតបងខ្ញុំឆ្លើយតាមតិចទៀតអូឆ្លើយទៀតក៏បានតោះចេះបារម្ភសុខទុក្ខប្តីសួរពីរឿងជំងឺឈឺថ្កាត់ចេះបារម្ភគ្នាប្តីមកដល់ផ្ទះហើយសួរច្រើនពេកខាតពេល
ជួនកាលរួចរាល់ហើយសួរទៀតក៏បានបាទបាទតើបង្ហាញម៉ូតជាលក្ខណៈអង្គរៈការពារស្រីស្រស់សូមបញ្ជាក់ថាអ្នកនាងចប់ចាំលក្ខណៈក្រៅអំពីជាតារាភាពយន្តក៏ជាតារាដើមម៉ូតប្រចាំរាជាណាចក្រកម្ពុជារបស់យើងដែរយើងមើលតែស្បែកហើយនឹងចង់គាត់គឺយើងដឹងហើយអត់មានសាច់ទេគូជាបន្តលោកប៊ីវ៉ាន់នៅកងពលតូចអន្តរាគមលេខ8ជាមួយនឹងអ្នកកញ្ញាកែវពេជ្ររតនាបាទបងប្អូនចេះនាំគ្នាចូលសិល្បៈទាំងអស់គ្នាល្អណាស់ជួយថែរក្សាគូទាំងពីរនេះខ្ចីឲ្យលហកបាទតែសូមជម្រាបថាគឺអាយុ18ឆ្នាំដូចគ្នាគ្រប់អាយុល្មមសូមបញ្ជាក់ថាបងអូនក្បត់បងអូនមើលក្របនៅនឹងអាវបងទៅដឹងហើយខ្ញុំតោងចឹងអញ្ចឹងបានឃើញបងមួយអាចខ្មៅលឺស្គត់នោះអត់មាននីសោះនៅស្ងៀមចឹងហ្មងអញ្ចឹងមិនហ្នឹងអានេះរវល់បាត់ខ្លួនមិញទៅតោងកង់ស្គត់មែនទេរបៀបថាចេះរៀងភ័យដែរមុនបងយើងឡើងមកតែយើងវាស្អាតតែយើងចាដល់ទៅពេលបួយបងបងមកស្អាតស្អាតចឹងទៅថាចាញ់សម្រាប់ទៅអត់ចង់ហ៊ានឡើងឆាយអាលីងបាទអូហ្នឹងមិនថាតែស្អាតដែរមែនតើនេះបាទស័កសមណាស់បរោះខ្មែរនារីខ្មែរធ្វើម៉េចទេណាបើជុលខ្លួនមានប្រពន្ធបាត់ហើយដល់តែគ្នាអឺច្រឡំនិយាយការពិតអូបាទសូមអភ័យទោសបាទសូមជំរាបផងដែរថាបច្ចុប្បន្នរបស់យើងទាំង10គូនេះបាទបាទយើងមានការដាក់ពិន្ទុយ៉ាងសុក្រិតអំពីគណៈកម្មការរបស់យើងបាទនៅខាងមុខវេទិកានេះបាទដូច្នេះសូមគោរពគាត់មួយមើលបាទមានទាំងស៊ីវិលមានទាំងយោធាបាទបាទច្រើនណាស់បាទបាទបាទពួកគាត់គឺជាកម្ពុលបាទកម្ពុលគណៈកម្មការដាក់ពិន្ទុបាទយកមិញគឺថាដាក់ពិន្ទុឲ្យចេះចេញពីតុកតាន់បាទហើយអ្នកខ្លះចេញអត់តាន់ចូលក្រោមតុកបាទបាទគាត់ដាក់ពិន្ទុល្អណាស់បាទអត់មានពីណាអីបានប៉ៅក្រែមប៉ៅនំប៉័ងអីគាត់ទេពីថ្ងៃបាទបាទអូអត់អីទេបាទអូលោកយុទ្ធរាជានេះមានគណៈកម្មការទេខំតែភ័យអង្គុយខាងក្រោយទេបាទពួកប្រពន្ធពូនឡើងដើមមុនបាទណាស់ស្ងៀមឥឡូវអញ្ចឹងចុះសូមអញ្ជើញគូទី1ឡើងមកខាងមុខគូទី1បាទគូទី1ចាគូទី1គឺចូលរួមបង្ហាញម៉ូតដោយលោកសុកចាណេនៅកងអន្តរគមវរៈសនតុលេខ382ជាមួយនឹងកញ្ញាឡុងលក្ខិណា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 បឡុងលក្ខិណាស្អាតបាទស្អាតស្អាតបាទស្អាតបែបស្អាតជាលក្ខណៈល្អគុណបាទអញ្ចឹងសូមប្រគល់ទូនាទីនេះជូនជារំងមកដល់សាឃើញលោកវរៈសនេឯកក្រឹមបាទកាន់មីក្រូហ្វូនហើយអញ្ចឹងសូមជើញតែម្ដងបាទបាទបាទសូមជើញបាទស្ងាត់ចាស់ដៃអបអសាទរជូនគណៈកម្មការចាបាទគូទី1អំបាញ់មិញនេះគឺបងមិនបានមើលទេមិញណាមិនបានមើលទេមិញមើលណាអញ្ចឹងខ្ញុំលក់មកផាំងមកអញ្ចឹងណាបាទគូទី1គឺដើរមិនដើរមិនមែនដើរចេញពីក្នុងមកដល់ខាងក្រៅនេះគឺមានលក្ខណៈដើរជាដើរជារត់ក្រោះជារត់ក្រោះមិនដើរជារត់ក្រោះខ្លាចលោប៉ះដើរជាមិនជាទេជាបាទដើរជាលក្ខណៈប្រពៃណីខ្មែរហើយខាងប្រុសបាទផ្នែកខាងប្រុសណាណាបាទរៀងដើរមិនអាចបញ្ចេញជាលក្ខណៈបង្ហាញម៉ូតជារៀងកន្ធែកបាទជាកន្ធែកបន្តិចណាតែកន្ធែកនឹងយកអេឡង់ទៅបីឡង់អាហ្នឹងគឺមានបងបាញ់បាទបងបាញ់បាទលោកគណៈកម្មការចង់និយាយកន្ធែកនឹងមិនចង់ថាដូចកន្ធាយឬយ៉ាងម៉េចបាទបាទកន្ធែកនឹងគឺដូចដើម្បីកន្ធែកនឹងច្រែងជើងច្រែងអូហ្នឹងហើយមិនមែនមានន័យថាដូចកន្ធាយទេខ្លាចវាគៀបក្របអូបាទហេតុនេះអត់ដាក់ក្របមកផងអត់ទេអាហ្នឹងវាមានក្របវិលសម្រាប់មើលតាមកណុកចេះណោះអូបាទបាទអរគុណបងប្រម៉ាញ់ហើយផ្នែកខាងនារីអំបញ្មិញនេះគឺដើរទឹកមុខហាក់បីដូចជាភ័យខ្លាចដៃគូនឹងច្បូតអញ្ជៀនក៏មិនដឹងឬមួយក៏
bà ở dạng đi siêu ấy chẳng có na tàu vá bán lẹ cái nào ổn pin nữa tàu vá bán đó bà tàu vá mới nãy cam cam thằng phố chặt tay mấy hạ mấy đôi chân trong phây bắt chiên mày này cha ở phây phong ở phây bắt chiên đi chúng mày nghe thấy chúng thành chăng thấy chúng thành chăng mình thấy chúng thành bắt chiên dục ba lại chăng nè thơ mê bị vô cái tục chặt tít tư tục chặt mình ở vị chút thì thoa dương mưa ấy khơi nhảy khơi nắng à bóp đá bên này hơi ôn ra giặt nắng bong bằng hang ta crop đại bong ai khơi tì crop đại bong ở toàn ai khơi bong tục đại khnông khảo cú chia bần to bà cú chia bần to cứ lục ê đợt thi nâng nền niên xâm sô lì cà bà bà hát toàn khơi đáy cú mau phóng bà ô cho lòng lạc mau mà nè ấy ចាំភ្លេងល្មមអូយលោកឯងលោកឃើញគេស្អាតស្អាតតែក្រាញ់ហ្នឹងតោងកង់អាស្គុតណោះឲ្យឡើងជប់មកទៅតោងកង់អាស្គុតមិញហើយហើយច្បាស់អត់មិញថាច្បាស់ចំកង់អាស្គុតអត់ច្បាស់កង់អាស្គុតអត់មានដូចធ្រាប់ទេណាតិចច្រឡំហ្នឹងតោងបងនឹងលើពេញអាស្គុតហ្នឹងកង់កង់មិញក្តាប់ពេញមិញក្តាប់មិញដៃមិញក្តាប់ក្តាប់កង់អាស្គុតអី